ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចា៎អ្នកនាងជើងខ្លាំងនៅស្រុកមេសាងឥឡូវក៏បានចេញមុខសំទោសជាសាធារណៈចា៎ដោយមានចំណងជើងថាទីបំផុតនារីជើងខ្លាំងប្រចាំស្រុកមេសាងបានបង្ហោះសារសំទោសជាសាធារណៈហើយនឹងព្រមទទួលស្គាល់កំហុសដែលខ្លួនបានធ្វើដោយបាននិយាយរៀបរាប់ថាតែគាត់និយាយរៀបរាប់ថាយ៉ាងម៉េចទៅពុកម៉ែបងប្អូនចាំមិននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share ដើម្បីទទួលបានអត្ថបទថ្មីថ្មីបន្ថែមទៀតចាចាថ្ងៃនេះថ្ងៃ15ពុកម៉ែបងប្អូនថ្ងៃទី15 2020ថ្ងៃនេះតែម្ដងដោយដែរប្រិមិត្តជាច្រើនបានទទួលជ្រាបព្រួចមកហើយទាក់ទងនឹងคลิปវីដេអូមួយអំពីសកម្មភាពដែលនារីម្នាក់បានវាយតប់ទៅលើក្មេងស្រីប្រមាណអ្នកខណៈពួកគេកំពុងធ្វើដំណើរទៅកាន់ស្រុកកំណើតរបស់ខ្លួននៅស្រុកមេសាងខេត្តព្រៃវែងដោយគ្រាន់តែក្រឡេកមើលមុខប៉ុណ្ណោះដែលនេះជាសកម្មភាពមួយមិនសមរម្យទាល់តែសោះក្នុងនាមជាកូនខ្មែរដូចគ្នានោះចាគួរបញ្ជាក់ដែរថាយុវតីជើងខ្លាំងដែលល្បីកក្រើកពេញបណ្ដាញសង្គម Facebook រូបនេះមានឈ្មោះធីចន្ទរីចាភេទស្រីអាយុ16ឆ្នាំជាសិស្សរៀនថ្នាក់ទី10អឺនៅវិទ្យាល័យមេសាងនៅភូមិថ្មសឃុំជីខចាឃុំជីផុចចាស្រុកមេសាងបានវាយទៅនឹងដៃចំនួន2ដៃទៅលើយុវជនរងគ្រោះឈ្មោះកាកាជាសិស្សថ្នាក់ទី10នៅវិទ្យាល័យអង្សរចាចំពោះមូលហេតុដែលសាចាដោយសារឌឺដងពាកសម្ដីនឹងសម្លឹងមុខគ្នារហូតមកដល់ថ្ងៃទី13ខែមករាឆ្នាំ2020វេលាម៉ោង 1:30 នាទីរសៀលសមត្ថកិច្ចបានស្នើជ្រាវឃាត់ខ្លួនបាននឹងហៅមកបកចាសាកសួរនឹងបំពេញនីតិវិធីទៅតាមចាអធិការដ្ឋាននគរបាលស្រុកមេសាងខេត្តព្រៃវែងយ៉ាងណាមិញនៅថ្ងៃនេះចាដែលបើយោងទៅតាម Facebook ចាករណីរបស់នារីជើងខ្លាំងរូបនេះដែលមានឈ្មោះថាមីមីស្នេហាបានមានការរៀបរាប់ហើយដឹងថាចាខ្ញុំសូមអរគុណតុលាការខេត្តព្រៃវែងនិងនគរបាលស្រុកមេសាងទាំងអស់ដែលព្រមផ្ដល់ឱកាសឲ្យខ្ញុំកែខ្លួនហើយខ្ញុំក៏សូមទោសអ្នកមេសាងទាំងអស់ដែលខ្ញុំធ្វើឲ្យខូចឈ្មោះអ្នកទាំងអស់គ្នាខ្ញុំសូមទោសរឿងកើតឡើងដោយសារតែកំហឹងមួយឆាវមិនបានគិតវែងឆ្ងាយឥឡូវខ្ញុំក៏បានចេញហើយដែរថ្ងៃហ្នឹងខ្ញុំខុសថ្ងៃក្រោយខ្ញុំកែចាអត្តបទរបស់គាត់ក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនចាជារឿងធម្មតាមានខុសហើយនឹងមានត្រូវចាក្មេងចិត្តឆេវឆាតែប៉ុណ្ណឹងពុកម៉ែបងប្អូនគេមិនដឹងថាពេលគេដឹងថាអាក្រក់ឬក៏ល្អប៉ុន្តែពេលដែលខឹងគឺគេមិនដឹងឡើយព្រោះនៅនាងនៅក្មេងត្រឹមតែ16ឆ្នាំតែប៉ុណ្ណោះពុកម៉ែបងប្អូនចាអត្ថបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនតាមដានតាំងពីដើមដល់ចប់ហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗថែមទៀតចាសូមអរគុណ។